ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទMC Play ខ្ញុំបាទសូមលើកយកនេះជោគជាតារាសីប្រចាំថ្ងៃអង្គារថាតើនៅក្នុងថ្ងៃនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្ដេចនោះដើម្បីកុំឲ្យខាតពេលវេលាយូរនោះសូមអញ្ជើញរីករាយសន្តានជាមួយនឹងខ្ញុំបាទដោយតទៅ សម្រាប់អរឡុងអ្នកដែលកើតឆ្នាំជូតកណ្ដុលអូប្រាចិញ្ចឹមនាំលាបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លះជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភមកនាំលាបសំណាងគឺមកបុណ្យព្រឹកដល់ម៉ោង8យប់ពណ៌នាំលាបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនាំលាបសំណាងគឺលេខ43និងលេខ60សូមខមមិនលេខ506 សម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមិនកប់បីប៉ះពាល់គ្រឿងស្រវឹងឡើយព្រោះពុំសូវមានសុវត្ថិភាពឡើយជាពិសេសអ្នកបើកបរតែម្ដងរីឯមនោសញ្ចេតនាស្នេហាកំឡោះក្រមុំមានភាពលូតលាស់ទៅមុខនិងកំពុងមានភាពផ្អែមល្ហែមចំពោះគ្នាប្របីណាស់ សម្រាប់អរឡុងអ្នកដែលកើតឆ្នាំឆ្លូវកូននាំលាបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លះជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនាំលាបសំណាងគឺម៉ោង5ដល់ម៉ោង6ល្ងាចពណ៌នាំលាបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនាំលាបសំណាងគឺលេខ11និងលេខ60សូមខមមិនលេខ206មក22យកលាបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចក្តីភ្លាមភ្លាមទំនេរទីឆុតបំផុតនិង មានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលាបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំឆ្លូវនៅថ្ងៃនេះការប្រកបការងារមានភាពរលូនល្អនិងធ្វើអ្វីក៏តែងតែជឿនលឿនទៅមុខគូសមក្រៅពីនេះការទំនាក់ទំនងការងារឬចរចាអ្វីមួយក៏តែងតែសម្រេចជោគជ័យផងដែរសម្រាប់ការរៀបចំកិច្ចការងារឬចាត់ចែងបញ្ហាប្រាក់កាសតែងតែមានភាពរលូនល្អ ចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរពេលនេះប្រៀបបានដូចជាភ្លៀងធ្លាក់មួយមេមេស្រឡះព្រោះអាចកំចាត់រាល់ឧបទ្រពចង្រៃទាំងពួងឲ្យវិនាសជាអហោសកម្មអស់ហើយលោកអ្នកអាចប្រកបមុខរបរដោយពេញដៃពេញជើងហើយអាចរកផលកម្រៃក្រាន់កាក់កបផងដែររីឯមនោសញ្ចេតនាប្រុសស្រីមានការជឿនលឿនទៅមុខនិងកំពុងមានភាពស្រស់ស្រាយចំពោះគ្នាប្របី សម្រាប់អរឡុងអ្នកដែលកើតឆ្នាំខាលខ្លាមន្ត្រីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លះជាអ្នកមានអំណាចនិងទ្រព្យស្ដុកស្ដម្ភមកនាំលាបសំណាងគឺមកប្រាំព្រឹកដល់ម៉ោង7យប់ពណ៌នាំលាបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនាំលាបសំណាងគឺលេខ26និងលេខ80សូមខមមិនលេខ706កើ94យកលាបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចក្តីភ្លាមភ្លាមទំនេរទីឆុតបំផុតនិងមានសំណាងល្អនិងប្
ពីព្រោះថាផលល្អនោះតែងតែហោចឲ្យវិញជានិច្ចទាំងស្ត្រីនិងបុរសនៅពេលនេះបើលោកអ្នកចង់ខ្ចីអ្វីមួយពីអ្នកដទៃតែងតែគេជួយជ្រោមជ្រែងនិងអាណិតស្រឡាញ់ផងដែរចំពោះអ្នកប្រកបមុខរបររកស៊ីជួយដូរប្រកាសដែលធ្លាប់តែបើហួសឬក៏ហោះរំលងពេលនេះអាចចាប់បានខ្លះៗវិញហើយរីឯមនោសញ្ចេតនាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីបើលោកអ្នកចង់ផ្សំផ្គុំគ្រួសារឬរៀបអាពាហ៍ពិពាហ៍ជាឱកាសល្អប្រពៃបំផុត សម្រាប់អលងអ្នកដែលកើតឆ្នាំថោះទុនសាយមាសមានបារមីដែលជាមានអំណាចមានមនុស្សជាច្រើនជ្រុំជ្រែងការងារតូចធំដើម្បីឲ្យអនាគតខ្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 9 យប់
ពណ៌នំលៀបសំណាងគឺពណ៌ទឹកក្រូចនិងពណ៌ផ្កាឈូកលេខនំលៀបសំណាងគឺលេខ77និងលេខ84សូមខមមិនលេខ666យកលៀបសម្បត្តិមហាសទ្ធិមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនេរទីឆោតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំថោះនៅថ្ងៃនេះបើទោះបីធ្វើអ្វីមួយក៏ដោយលោកអ្នកត្រូវតែមានការសម្រេចចិត្តឲ្យបានល្អល្អន់ហើយត្រូវតែចងចាំថាបើសម្រេចចិត្តត្រូវនឹងទទួលបានផលល្អរីឯការសម្រេចចិត្តខុសវិញគឺមិនត្រឹមតែខកបំណងទេគឺថែមទាំងត្រូវខ្លោចផ្សាចិត្តផងដែរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការលក់ចេញទិញចោលក្រាន់បើរីឯផលកម្រៃទៀតសោតអាចប្រមូលចូលផ្ទះវិញយ៉ាងត្រជាក់ចិត្តសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯមនោសញ្ចេតនាប្រស្រីមានការប្រែប្រួលផ្លាស់ប្ដូរព្រោះជួនល្អជួនអាក្រក់នាំឲ្យខ្វាយខ្វល់ជាញឹកញាប់សម្រាប់អរលោកអ្នកដែលកើតឆ្នាំរងអ្នករាជមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីអ្នកតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចហើយការងារតូចធំតែងតែមានអ្នកជួយទំនុកបម្រុងសពគ្រប់បែបយ៉ាងម៉ោងនំលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង9យប់ពណ៌នំលៀបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ77និងលេខ99សូមខមមិនលេខ789យកលៀបសម្បត្តិអង្ញាមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមៗទំនាយទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំរងនៅថ្ងៃនេះដំណើរជីវិតមិនល្អប្រសើរទេហេតុនេះលោកអ្នកតែងតែប្រកបការងារណាដែលមិនសំខាន់ឬធំដុំពេកទៅប្រសើរក្រៅពីនេះធ្វើអ្វីត្រូវតែចិត្តត្រជាក់ទើបមិនមានបញ្ហាមិនល្អណាមួយចូលយាយីកើតសម្រាប់ការរស់នៅងាយនឹងមានចំនួនវិវាទជាមួយអ្នកដទៃណាក៏បីមានការប្រុងប្រយ័ត្នប្រយែងអ្នកប្រកបមុខរបររកស៊ីជួញដូរចូលប្រយ័ត្នប្រយែងក្រុមមនុស្សអត់អាលអ្វីមួយនាំឲ្យកើតការក្តៅក្រហាយបង្កជាចំនួនវិវាទជាមួយអ្នកដទៃកើតឡើងរីឯមនោសញ្ចេតនាស្នេហាប្រុសស្រីកំចង់ទុំមុនស្រគាលប្រយ័ត្នជួបរឿងទុកសោករឿងតូចខ្លាយជារឿងធំគ្មានអ្នកណាជួយស្រ័យស្រង់ទៅរួចសម្រាប់អរលោកអ្នកដែលកើតឆ្នាំអសញ្ញពស់ទេវតាចិញ្ចឹមមានលៀបមានជ័យមានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនំលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ69និងលេខ99សូមខមមិនលេខ888យកលៀបសម្បត្តិអភិជនលុយរយលានមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមៗទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំអសញ្ញនៅថ្ងៃនេះបើលោកអ្នកចង់ណាត់ជួបនរណាម្នាក់ឬក៏ចង់ចរចាអ្វីមួយតែងតែផ្ដល់ផលល្អជាពិសេសអាចឆាប់ចុះសម្រងគ្នាថែមទៀតផងសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរចូលមានការប្រុងប្រយ័ត្នប្រយែងមនុស្សសម្ដីផ្អែមព្រោះងាយធ្លាក់ក្នុងឧបាយកលរបស់គេណាស់ក៏បីចេះពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយទៅប្រសើររីឯមនោសញ្ចេតនាប្រុសស្រីថ្ងៃនេះមិនល្អទេចូលប្រយ័ត្នប្រយែងអ្នកទី3ចូលមកអុកឡុកនាំឲ្យកើតបញ្ហាណាមួយឈានដល់ជីវិតសម្រាប់អរលោកអ្នកដែលកើតឆ្នាំមមីសេះមេតបចិញ្ចឹមនំលៀបនំជ័យនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចម៉ោងនំលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ69និងលេខ99សូមខមមិនលេខ799យកលៀបសម្បត្តិទេវតាទ្រពមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនេរទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមមីនៅថ្ងៃនេះដំណើរជីវិតក៏ប្រសើរគួរសមម្លោះហើយលោកអ្នកអាចមានរឿងគួរសប្បាយចិត្តនិងអាចមានដំណឹងល្អអ្វីមួយផ្ដល់ឲ្យមានក្តីសង្ឃឹមផងចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរប្រកាសដែលធ្លាប់តែបាល់ហួសឬក៏ហោះរំលងពេលនេះអាចចង់ចាប់បានខ្លះខ្លះវិញហើយសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្ដំទៀងពេលទៅនិងពេលត្រឡប់មកវិញរីឯមនោសញ្ចេតនាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តី
ើលោកអ្នកចង់ផ្សំផ្គុំគ្រួសារឬរៀបអាពាហ៍ពិពាហ៍តែងតែសម្រាប់ជោគជ័យដោយកបបំណងសម្រាប់អលោកអ្នកដែលកើតឆ្នាំមមែពុពែមាសមានបារមីដែលជះឈ្នះអមែសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាសទ្ធីឬកេហបតីជន់ខ្ពស់ម៉ោងនំលេបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលេបសំណាងគឺពណ៌ខ្មៅនិងពណ៌ស្វាយលេខនំលេបសំណាងគឺលេខ19និងលេខ29សូមខមមិនលេខ888យកលេបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេរទីឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលាភមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំមេនៅថ្ងៃនេះមានការផ្លាស់ប្តូរអារម្មណ៍ហើយការប្រកបកិច្ចការងារក៏តែងតែរៀងស្ទះញឹកញាប់ច្រើនផងដែរក្រៅពីនេះការរស់នៅរបស់អស់លោកអ្នកចូលប្រយ័ត្នការមានទំនើសពាក្យសម្ដីជាមួយក្រុមមនុស្សក្បែរខ្លួនជាពិសេសត្រូវគេស្ដីបន្ទោសឬក៏ជាស្ដីក្នុងរឿងអ្វីមួយចំពោះបញ្ហាការងាររកស៊ីនៅថ្ងៃនេះមានភាពប្រទែងប្រទៅទាំងក្នុងគ្រួសារនិងអ្នកមានមុខរបរដូចគ្នារីឯមនោសញ្ចេតនាប្រស្រីបើចង់យកនរណាម្នាក់ជាគូគប់ត្រូវតែពិនិត្យសំចៃឲ្យច្បាស់លាស់ទើបប្រសើរសម្រាប់អស់លោកអ្នកដែលកើតឆ្នាំវោកស្វាមន្ត្រីចិញ្ចឹមនំលៀបនំជ័យនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌សលេខនំលៀបសំណាងគឺលេខ01និងលេខ69សូមខមមិនលេខ168យកលៀបសម្បត្តិមហាសំពើលួងមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេរទីឆត់បំផុតនឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំវោកនៅថ្ងៃនេះបើទោះបីធ្វើអ្វីតែងតែជួបបញ្ហាលំបាកច្រើនបន្តិចតែយ៉ាងណាលោកអ្នកមានការព្យាយាមអត់ធ្មត់ភាពជោគជ័យតែងតែកើតមាននៅពេលក្រោយវិញផងដែរក្នុងពេលនេះដោយសារលោកអ្នកជួបបញ្ហាចំណោទតិចរីឯការចំណាយច្រើនសពគ្រប់សារពើដូចនេះត្រូវមានការប្រយ័ត្នប្រយែងក្រែងជួបវិបត្តិថវិកាក្នុងគ្រួសារសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងពេលនេះគឺមិនសូវគាប់ប្រសាឡើយរីឯមនោសញ្ចេតនាកំឡោះក្រមុំមានការប្រឆាំងគ្នានិងមិនចោះសម្រងគ្នានោះឡើយសម្រាប់អស់លោកអ្នកដែលកើតឆ្នាំរកាមន់មាសប្រាក់នំលៀបនំសំណាងអូបរ៉ាចិញ្ចឹមមានសំណាងល្អឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាសទ្ធីកេហបតីឬក៏អ្នកមានជន់ខ្ពស់ម៉ោងនំលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌លឿងនិងពណ៌ផ្កាឈូកលេខនំលៀបសំណាងគឺលេខ01និងលេខ69សូមខមមិនលេខ777យកលៀបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេរទីឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរកានៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកមិនក៏ប្រសើរប៉ុន្មានទេម្លោះហើយរាល់ការបំពេញកិច្ចការងារតូចធំមិនត្រូវបំពេញឬក៏បីមានការប្រុងប្រយ័ត្នប្រយាយបន្តិចក្រៅពីនេះបើលោកអ្នកមានការពឹងពាក់ឲ្យនរណាធ្វើអ្វីមួយក៏បីចេះត្រួតពិនិត្យមនុស្សនោះឲ្យបានមែនតែនចំពោះអ្នកប្រកបមុខរបរជួញដូរទោះជួញទីជិតឆ្ងាយផលចំណូលបានហោចោតតក់ក្រន់បំពេញបំពង់ផងដែររីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងស្រស់ស្រាយចំពោះគ្នាប្របីណាស់ចំពោះអស់លោកអ្នកដែលកើតឆ្នាំចោសណក់នាំលៀបនាំសំណាងអបរាជចិញ្ចឹមមានសំណាងឈ្នះអស់មាសសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាសទ្ធីកេហបតីជន់ខ្ពស់ម៉ោងនាំលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌លឿងនិងពណ៌ទឹកក្រូចលេខនំលៀបសំណាងគឺលេខ45និងលេខ66សូមខមមិនលេខ567យកលៀបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេរទីឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំចក្នុងថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកល្អប្រសើរដូចនេះផ្ដល់ផលល្អសម្រាប់អស់លោកអ្នកក្នុងការចាត់ចែងកិច្ចការងារចាស់ឬក៏កិច្ចការងារដែលនៅសេសសល់ច
ចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នោះជាឱកាសល្អក្នុងការផ្លាស់ប្តូរមុខរបរថ្មីឬបើកធ្វើចំនួនតូចធំបំផុតសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខក្សេមក្សាន្តដោយសារមួយដងរីឯមនោសញ្ចេតនាកំឡោះក្រមុំមានការយកចិត្តទុកដាក់និងប៉ែមល្ហែមល្អចំពោះគ្នាប្រពៃ សម្រាប់អោឡុងអ្នកដែលកើតឆ្នាំកុលជ្រូកនំលៀបនំជ័យនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាំងជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌លឿងលេខនំលៀបសំណាងគឺលេខ86និងលេខ60សូមខមមិនលេខ167យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចក្តីព្រៀមព្រៀមទំនាយទាយឆោតបំផុត នឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហោហៀរចំពោះឆ្នាំកុលនៅថ្ងៃនេះការប្រកបការងារចូលប្រយ័ត្នប្រយែងការប៉ះទង្គិចពាក្យសម្ដីជាមួយមនុស្សនៅក្បែរខ្លួនសម្រាប់ក្នុងរង្វង់គ្រួសារស្ត្រីចូលចេះអត់ធ្មត់កិច្ចការងារផ្ទះបន្តិច ព្រោះបើពំនោះទេនឹងមានចំនួនវិវាទណាមួយពំខានចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកជួបរឿងខ្វាយខ្វល់ច្រើនព្រោះតែការធ្វើចំនួនទីជិតឆ្ងាយមិនសមដោយប្រកបឡើយរីឯការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នប្រយែងក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯមនោសញ្ចេតនាប្រស្រីមានការប្រែប្រួលផ្លាស់ប្តូរព្រោះជួនប៉ែមព្រោះជួនអាក្រក់នាំឲ្យខ្វាយខ្វល់ជាញឹកញាប់ បាទចំពោះចោកជាតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបាទក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយប្រសិនបើមានពាក្យលើសលួសខ្វះខាតត្រង់ប្រការណាមួយសូមពុកម៉ែបងប្អូនជួយអធិស្ឋានដល់រូបខ្ញុំបាទផងហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា